bàn phô nhìn nhiều từ mà cả làm cha làm cha ai cái record nó không công tơ là mà cha bán tiếng record vậy bay ở na đây thao cùng đi thao nơi luôn rồi nơi ô bà đáp lão làm cha ai đã record bán ấy nhưng record cả đã được cái nào record bán tại cái nào có bùng convert à video bị bật mình ở toàn bàn tới đã record tiếp về nâng bật đầu cho record to ở đây bà lùng cha đã cả cái nào đã mũi tiết các bạn này thấy tiền Oh. cái nào Lại đi khó thì mình record đấy. cái record đây ta tiền cái nào record đây không trả ai muốn tiền Nhìn nhôm là Masuka hồi top group hai mà đồ mê riêng đẹp đó chẳng tìm xem mình những gì nhôm riêng đó còn thạc riêng quần cái là phần nhiên đã bị chia cài giữa toàn thế như có thể xây là toàn thế xây là bỏ tập ra mà sạc cài giữa toàn thế thì sẽ trả phí với sạc cài giữa toàn thế nên là mình sẽ mấy người liên bàn đọc nó thì đi một video bàn bị bỏ bài nào chẳng là lấy để lấy dân châu đó là tiền và tiền mình buồn đá mình cầm cả tiền tập hợp cả tiền xây được quả đăng đầu tiên là nhà từ việt lúc đầu tiên lớn một quả tiền ban đầu cả can môn nó mà rõ đòi là toàn là ca này cực tiền miền còn lại và tiền nâng tầm toàn là ca này tất thế những bạn người tiền lâu hẹn này thật sự đơn giản tầm ván bài thì thật sự cái tập sang bị chết Đông trang mà tôi ở đội tao sơ lương chả tôi lưu nhiều cái nào sơ lưu lương đang tiền chả lưu mà đôi tôi chờ sẽ chết sầm lên luôn mà chắc lưu đôi cái lô đó mấy lên là lên ngày mấy luôn bên chắc cái nào ngay ăn bị mua công tớ ông à mà nơi cho nó thay nó ngay gì Họ bị đã còn tờ ngàn đi quỷ. Lớ lướt nhau. lư lư con bà anh đâu mình chả lư bà Còn chiều mong lướt tờ mặt đã mọt chết vía. đại Vâng. lư Người cho nó ta đã nhìn định lên đâu nhìn chung quạt chung tao lưu. tạ tần á dạ
ខ្ញុំជួយសាម YouTube យ៉ាងនេះបាទៀនបានដល់ការប្រកាន់មមក្នុងអារម្មណ៍ដោយអំណាចតណ្ហានិងទិដ្ឋិដែលមានកម្លាំងដែលមានកម្លាំងពាក្យថាបាទៀននេះគឺលោកកាត់វត្តថាមកពីបាអាទៀនអ្នកហើយសម្រាប់រូបមកទៅជាបាទៀនឧបៈហ្នឹងបានដល់មមបាយើងនិយាយតែញញុំតែលោកបាក់កលេសបាក់កលេសថាកលេសជាគ្រឿងប្រកាន់មមណាហើយអាទានអ្នកហ្នឹងបានដល់ការប្រកាន់បាក់បានដល់មមអាទានអ្នកអូអាទានអ្នកបានដល់ការប្រកាន់រួមសេចក្តីហើយថាបាទានហ្នឹងបានដល់ការប្រកាន់មមនៅក្នុងអារម្មណ៍យើងរៀនពីម្សិលមិញកន្ថាគឺប្រកាន់អារម្មណ៍ខាងក្រៅពីឧបាទានគឺការប្រកាន់មមនៅក្នុងអារម្មណ៍ខាងក្នុងនេះខាងក្នុងអារម្មណ៍ពីពតដែលប្រកាន់មមក្នុងអារម្មណ៍ទៅហៅថាឧបាទានណាវាប្រកាន់មមនៅក្នុងអារម្មណ៍កម្មបាទាននេះកាន់មមនៅក្នុងកាមគុណ5អញ្ចឹងខ្លួនអញវិជារបស់អញគឺថាយើងមានវចនៈថាបាទីចន្ទតៃតិបាទីនិយាយតែថាពួរទាំងឡាយប្រមែងប្រកាន់មកក្នុងអរំអញ្ចឹងវាប្រកាន់មកវាមានប្រកាន់មកណាស់ទីវាប្រកាន់មកដូចលោកម្ចាស់យូកណ្ណសោយទៅសោយទៅដោយលឺទេញោមលើលើគុណចាស់ទៅលើឯងគុណចាស់យ៉ាងឥឡូវលឺច្បាស់ទេញោមលឺលលឺឺច្បាស់បាតទែប៉ុន្តែលោកចាស់នៅប្រហែលលោកចាស់មានតរៈមិញច្បាស់យ៉ាងយើងប្រែថាធัวទាំងឡាយណារំបីប្រកាន់មកក្នុងរំដូច្នេះធัวទាំងឡាយនេះជួនដល់បាទទៀតអញ្ចឹងអាដំបងឡើយវាជាតណ្ហាទេជាជឿអាជាប់ជាប់រឿយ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 អញ្ចឹងទៅដល់ពេលតណ្ហានឹងវាប្រកាន់មកក្នុងអារម្មណ៍យូរយូរទៅវាទៅជាឧបាបាទបាទទៀតប្រែថាគឺគឺប្រកាន់មកហើយនៃម្យ៉ាងទៀតមានឈ្មោះថាអុកសាំងអាទិយន្តិអាបុញ្ញនៈគៀខាងកណ្ណហន្តិតិបាទានានិខាងតាមបរមត្ថឥបនិដេកាអាហ្នឹងបរមត្ថឥបនិដេកាហ្នឹងវាខៃអំពីអដ្ឋកថាដែលការិកានឹងគឺខៃពីកថាកថាអត្តកថានឹងខៃអំពីបៃដកដល់ពេលដីកានឹងខៃដល់ដីកានឹងខៃអំពីអត្តកថាដល់ដីកានឹងមិនច្បាស់ទៀតថែមអនុដីកានឹងខៃដីកានឹងថែមទៀតអញ្ចឹងយើងប្រែថា
ពណ៌ទាំងឡាយណាដែលចាប់ប្រកាន់យ៉ាងខ្លាំងក្លាពណ៌ទាំងនោះឈ្មោះថាឧបាទានគឺវាប្រកាន់យ៉ាងខ្លាំងក្លានៅក្នុងសភាពនៃអារម្មណ៍ខាងក្នុងឧបមាដូចជាពស់ដែលខាំកូនអាចនៅឬកង្កែបរមែងខាំយ៉ាងណែនព្រមលែងយ៉ាងណាសភាវៈធัวគឺលោកៈទឹកភិករមែងមានសភាវៈប្រកាន់មាំក្នុងអារម្មណ៍របស់ខ្លួនទុកมันព្រមប្រលែងក៏យ៉ាងចឹងវាប្រកាន់មាំបាទទៀតកាលណាដែលយើងប្រកាន់មាំគឺរឿងថាយើងនឹងយើងនិយាយហ្នឹងដោយបញ្ញាទីគិតថាយើងប៉ុន្តែយើងរាល់ថ្ងៃប្រកាន់តែចិត្តជាសិស្សរូបតែវិជាយើងការពិតពីគាត់តែជារូបធម៌និងនាមធម៌ប៉ុន្តែដោយសារតែមានឧបាទានតែជាគ្រឿងប្រកាន់មាំហ្នឹងគិតថាយើងនឹងមានមែនគិតថាយើងបានធូរនឹងមានមែននឹងចែកបណ្ឌីមានមែនការពិតបើយើងហែកប្រកបមែនទេវាមានតែត្រឹមចិត្តជាតិសគ្រូមានតែនាមហើយនឹងគ្រូនាមនឹងអាស្រ័យរូបហើយក៏ប្រតិបត្តិចិត្តអន្តរដោយអំណាចតណ្ហានិងទិដ្ឋិនឹងតែទៅចូលប្រកាន់នៅក្នុងអរបនឹងគិតថាខ្លួនយើងនឹងមានមែនដូច្នេះហើយក៏ប្រឹងប្រែងធ្វើសពគ្រប់បែបយ៉ាងអស់ទាំងលួចប្លន់គេងបាញ់ប្រខិតប្រខូចយ៉ាងតែមានទិដ្ឋិយល់ខុសសពគ្រប់បែបប្រការនឹងវាយល់ថាខ្លួនណាមានមែនបើញាតិញោមយល់ត្រឹមថាមានត្រឹមតែរូបធម៌និងនាមធម៌នៃការទៅតែប៉ុណ្ណឹងនិយាយពីទៅយកអាខណ្ឌ5នឹងមកជារបស់ញាតិញោមទេមកយើងឃើញតែព្រោះត្រឹមតែរូបធម៌និងនាមធម៌កើតហើយរលត់កើតហើយតែងតែបែកធ្លាយញាតិញោមមិនចាប់ក្បាច់ទៅចាប់ប្រកាន់ដៃចូលមកទុកទៅជាខ្លួនទេពួកអារបស់ទីពីររបស់សម្រាប់ពីនេះខណ្ឌនឹងគឺជារបស់សម្រាប់វិធីអត់ខណ្ឌលែងមានអីវិញចាស់ដោយសារតែឧបាទានដែលជាគ្រឿងប្រកាន់មាំនៅក្នុងរូបសម្លេងក្លិនរូបបាតពៈនៃការនឹកគិតនឹងធ្វើឲ្យយិតញោមនឹងជាញំពីទេភូមិកៈវរនោះទេតែទេភូមិកៈសង្ខារនឹងគឺចេញមិនរួចចេញតែរួចទេឯកណដែលយើងរៀនលះអាសភាពនៃការប្រកាន់មួមនឹងរៀនព្រមអត្រឹមតែជាចិត្តចិត្តសកុញញញុំនឹងរួចចេញអំពីឧបាទានខណ្ឌទៅក្នុងពេលវេលាសំគួរណាមួយប៉ុន្តែបើយើងមិនព្រមដោះខ្លួនចេញទេយើងនៅតែជាប់យើងមើលតាំងពីអាសវៈអោហេយោគៈកន្ថាអរហូតដល់ឧបាទានហើយសភាវៈនោះសភាវៈណាដែលត្រូវបង្ការឧបាទាននឹងបានវិធីទឹកឧបាទានសីលវត្តឧបាទានអតុវាឧបាទានគឺជាសោតាបត្តិមគ្គចិត្តដែលត្រូវចាត់អតិថិការយល់ខុសសពគ្រប់បែបប្រការរបស់
ហើយសោតាហ្នឹងគឺជាមគ្គចិត្តមួយដែលសំប្រយុទ្ធជាមួយនឹងបញ្ញាដែលគឺសំប្រយុទ្ធជាមួយនឹងបញ្ញាគឺរូបរបស់នឹងនិរន្តរភាពគឺមកដល់វិការដើមនឹងវិជាទុក្ខវិជាអនិច្ចវិជាអនត្តាណាឃើញចិត្តជាតិសកលគុណជាទុក្ខអនិច្ចអនត្តាណាមានបរាការដោយសារតែឃើញអសុភាវៈថាវាមិនមែនជាខ្លួននឹងហើយទើបសោតាបងនៅឧបាទវិញតែជាគ្រឿងប្រកាន់មាំក្នុងខ្លួនបាទនេះញោមយ៉ាងណាយ៉ាងយើងរៀននេះណាថាកិលេសទាំងអស់នេះគឺជាកិលេសរបស់ព្រះអរិយបុគ្គលហើយលោកលះបច្ចុប្បន្នយើងមានបានលះទេមានតែកំណត់ដឹងលើកិលេសទាំងអស់មានតែកំណត់ដឹងលើកិលេសកំណត់ដឹងលើចិត្តជាពិសេសរូបក្នុងចឹងតាមន័យបដិជ្ញាសមុប្បាទបាទានកើតឡើងអាស្រ័យតណ្ហាស្រ័យតណ្ហាជាបច្ចុប្បន្នហេតុបាទានបាទានការប្រកាន់មមនោះវាស្រ័យនៅតណ្ហាជាហេតុហេតុនឹងបានន័យថាជាឫសគល់ជាដើមជោបាទានការពុតឧបាទាននឹងតណ្ហានឹងតែមួយទេប៉ុន្តែវាមានអាតណ្ហានឹងជាហេតុអារឿងជាប់ជាពាក់នឹងជាហេតុទើបវាបង្កើតឡើងនៅអាវាប្រកាន់មមនៅក្នុងចិត្តចិត្តសិករូបនឹងថាវិជាខ្លួនឯងវាជារបស់ខាងអាអញរូបជារូបរូបជាខ្លួនខ្លួនមានរូបរូបនៅក្នុងខ្លួនខ្លួននៅក្នុងរូបនោះអាប្រកាន់មមយ៉ាងដូច្នេះរឿយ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 នៅក្នុងសង្សារវដ្តគឺជាហេតុអាតណ្ហានៅវិជាហេតុបង្កើតទៅបាទានដែរអញ្ចឹងឧបាទានវិជាហេតុវិជាវិច័យវិជាឫសគល់អាតណ្ហាជាតណ្ហាទៅជាការចង់បានឃើញហ្នឹងចង់បានក្នុងអារម្មណ៍ដែលមិនទាន់មកដល់នេះដូចនេះតណ្ហាវិជាអាតួតណ្ហានោះវិជាជាគ្រឿងចង់ជាប់ជំពាក់នៅក្នុងអារម្មណ៍អាលក្ខណៈរបស់វាគឺលក្ខណៈជាប់ជំពាក់ដូចឯកិច្ចរបស់វាមិញជាប់ស្អិតជាប់ស្អិតក្នុងអារម្មណ៍ពីមានការមិនលះបង់ដូចជាកណាត់តែប្រឡាក់ប្រេងម៉ាស៊ីនអញ្ចឹងវាមិនងាយនឹងលះបានទៅតែសោតាឡើងទៅបានលះតណ្ហាអាការយល់ខុសអាចបានដាច់កម្មបត់ពីសពគ្រប់បែបយ៉ាងរបស់នោះតណ្ហាដែលរយធ្លាក់នៅនោះតែកណបាយភូមិនឹងលែងមានទៀតប៉ុន្តែនៅជាប់ពាក្យនៅក្នុងពុទ្ធនៅតណ្ហានៅកវៈតណ្ហាវិបវៈតណ្ហានៅជាពាក្យនៅក្នុងហើយនឹងការមកតណ្ហាទំរេតេតាប្រិយពុនអីនៅមានឯតតអីទោសៈមួយចិត្តអីនៅខំនឹងម៉ក់នឹងងល់ឡើយទេ
ងងងចង់បានដូចចិត្តធ្វើឲ្យគេបាក់ចិត្តហ្នឹងអានឹងគឺជាទោសៈចង់ឲ្យប្តីគប់ចិត្តហើយនឹងធ្វើមិនហ្នឹងឲ្យបានដូចចិត្តធ្វើបានដូចចិត្តហ្នឹងគឺជាកម្មទៅយ៉ាងអីចឹងដែរចឹងជាគ្រឿងប្រកាន់មុំនៅក្នុងអារម្មណ៍ដែលមកដល់ខ្លួនហើយដោយមិនព្រមប្រលែងដូចនៃយ៉ាងទីតណ្ហាជាសេចក្តីតែងអរជាប់ជំពាក់ក្នុងអារម្មណ៍ជួបដំបូងមានញញោមញោមយាយជួបតាដំបូងហ្នឹងការនៅកំឡោះកមុំហ្នឹងទៅតណ្ហានឹងកើតទៅតណ្ហានឹងកើតបានទៅជាស្រឡាញ់ទៅជាអីយ៉ាងអាការស្រឡាញ់អាការស្អប់ហ្នឹងវាមិនមែនជាញាតិញោមវាទូសាក្នុងលោកយើងនេះមានតែពីរទេស្រឡាញ់ហើយនិងស្អប់ហើយកាលណាដែលនៅស្រឡាញ់នៅស្អប់ហើយចេញពីលោកនេះរួចទេចេញរួចលោកនេះមានតែលោកស្រឡាញ់ហើយនិងលោកស្អប់ញោមរាល់ថ្ងៃបើមិនខឹងប្តីស្រឡាញ់ប្តីតែប៉ុណ្ណោះមានតែក្រៅពីហ្នឹងមិនមែនញោមក៏ទៀតខ្ញុំស្ដាប់អាត្មាបានច្បាស់ហើយខ្ញុំស្ដាប់បលោាកនបលាោកនបាម្ចាស់ដាច់ស្ដាប់ៗលបោកាម្នចាស់រៀងដាច់ដាច់លោកម្ចាស់វារអតិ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 លោកប្រម្ឹងចាស់ស្ស្ដដាាប់ប់ទៅខ្ញុំមិនអាត្មាប្រឹងអស់ឡាពីតាមហេតុតាមបច្ច័យឯងលោកម្ចាស់នឹងធ្វើមិនអីហ្នឹងលោកម្ចាស់តាមនឹងតាមលោកម្ចាស់ហ្នឹងហើយអញ្ចឹងអាចទៅស្រឡាញ់ហ្នឹងខ្ញុំជួបគ្នាដំបូងហ្នឹងគឺដើម្បីតាមចិត្តមានអីទេលោភៈនឹងការដំបូងរបស់ថាលោភៈហ្នឹងបានកើតទៅជាតណ្ហាអីយ៉ាងហ្នឹងថាដល់ស្រឡាញ់យូរយូរប្រកាន់មមហាសក្តីស្រឡាញ់វាជាខ្លួនវាមិនដឹងថាសក្តីស្រឡាញ់នឹងវិធីលោភៈមួយចិត្តទេណាតែណាយើងរាល់ថ្ងៃស្រឡាញ់ប្តីស្រឡាញ់ប្រពន្ធយើងមាននឹកថាយើងស្រឡាញ់លោភៈស្រឡាញ់លោភៈតែមានលោភៈចិត្តនឹងបង្កើតបានវាចេះស្រឡាញ់កើតញញុំទៅសួរតែព្រះអនាគាដែលលោករលះកាមរាគានុស័យលះនៅលោភៈនឹងតែជាសមុច្ឆេទកាមរាគានុស័យអាតម្រេកតែអាប្តីប្រពន្ធនេះលែងមានអាលោភៈនឹងលែងកើតសួរលោកមានប្តីមានប្រពន្ធយល់ទេមានសល់យើងរាល់ថ្ងៃដែលថាទៅលោភៈកើតនឹងអាចជំនាញឯកានាដែលជាប់ជំពាក់ហើយវាអត់ជាហេតុនាំឲ្យកើតទៅសុខស្ងប់ក្នុងអារម្មណ៍ទេជាប់នឹងរបស់ណាកើតទុកនៅរបស់ហ្នឹងយើងរាល់ថ្ងៃអញ្ចឹងចង់បានសេចក្តីសុខអាតួចង់នឹងវាជាតួតណ្ហាអាបាននឹងចង់បានតណ្ហាហើយតែណាដែលចង់បានតណ្ហាហ្នឹងព្រះសម្មាសម្ពុទ្ធសម្ដែងថាជាហេតុនាំឲ្យកើតនៃសេចក្តីសេចក្តីទុក្ខអញ្ចឹងបានប្រងសម្ដែងថាការលះអស់ទៅនៃតណ្ហាឈ្នះអស់ទុក្ខទៅព្រោះតណ្ហានេះវាជាប្រភពជាហេតុដែលនាំឲ្យកើតនូវសេចក្តីទុក្ខ
ប៉ាទៀននឹងក៏ជាតណ្ហាតណ្ហានឹងក៏ជាតណ្ហាដែរប៉ុន្តែអាតណ្ហានឹងវាជាដើមជោមនាំមកកើតនៅឧបាប៉ាទៀនកាលណាដែលអស់នៅតណ្ហាឧបាទៀនក៏លែងយ៉ាងឧបាទានហ្នឹងជាសេចក្តីត្រេកអរជាប់ចិត្តក្នុងអារម្មណ៍ដែលបានជួបហើយជាប់ចិត្តក្នុងអារម្មណ៍ឬនៃម្យ៉ាងទៀតថាតណ្ហាដូចជាដើមឈើដែលនឹងតូចឬទៅតែដើមថ្មីថ្មីដំណេកដកបានដោយងាយចំណែកឧបាទានដូចដើមឈើនោះតាមភូមិអើដកបានដោយលំបាកព្រោះឫសកែវចាក់មុំចាក់មមហើយឧបាទានទើបតែជាការប្រកាន់មមក្នុងអារម្មណ៍យ៉ាងណែនជាងតណ្ហាគឺវាប្រកាន់មមហ្នឹងប្រកាន់មមនៅក្នុងវាប្រកាន់មមនៅក្នុងតណ្ហាប៉ុន្តែវាមានអាតណ្ហានេះជាដើមឈប់មកតណ្ហាវាជាតួជាប់កាលណាដែលញាតិញោមឃើញអីជាប់នឹងឃើញអីឈប់នឹងកាមឃើញរូបជាប់នឹងរូបឃើញក្លិនជាប់ឃើញឮសំឡេងជាប់នឹងសំឡេងក្លិនជាប់មួយក្លិនដឹងរស់ជាប់មួយរស់ដឹងនៅសម្ផស្សតើជាតុនរឹងកំរើកញ័រយើងបានកំណត់ដឹងថាវិជាការប៉ះផ្ទុបនៅធាតវាជាការប៉ះផ្ទុបរូបធម៌និងរូបធម៌តែជាញ៉ាំងឲ្យនាមធម៌នឹងវាកើតឡើងរូបនាមធម៌នឹងវាអាស្រ័យនៅក្នុងអត្តយវត្ថុតែកាលណាដែលរូបនឹងវាបាក់ទុបគ្នាទៅវាធ្វើឲ្យកវាងកចិត្តញ័រតែញ័រយូរយូរទៅវាទៅធ្វើឲ្យអត្តយវត្ថុនឹងជាហេតុឲ្យអត្តយវត្ថុនឹងញ័រទៅវាធ្វើឲ្យអាចិត្តតែអាស្រ័យនឹងអត្តយវត្ថុនឹងដឹងនៅអារម្មណ៍បាទវាដូចជាដាស់នឹងដាច់ខ្សែពវាងទៅចូលវិថីចិត្តទៅដឹងអារម្មណ៍យ៉ាងកណាដែលយើងប្រកាន់មាំនៅក្នុងកាមហើយយើងញោមកាមមុខបាទានហើយបាទាននេះមាន4ប្រការកាមមុខបាទានពណ៌ដែលប្រកាន់មាំក្នុងកាមឡានារោកាមពុរាណៈកាមគុណារមនឹងបានប្រករូបសំឡេងក្លិនរូបបាតាតថពៈរហូតប្រកាន់មាំក្នុងវាសម្បត្តិគឺវាសម្បត្តិនឹងពុះពុះពុះដល់ដល់ព្រមដោយសម្បត្តិគឺដោយអំណាចតណ្ហាដែលមានកម្លាំងអង្គធัวបានដល់លោភៈចេតសិកមានញោមណូតទុកផងបានដល់លោភៈចេតសិកដែលកើតក្នុងលោភៈបុរិជនចំ8ឌូនឹងតែម្ដងអញ្ចឹងការបាទៀតនឹងអង្គធัวបានដល់លោកភៈចេតសិកដែលកើតក្នុងលោកមូលចិត្ត8ឌួងណាស់ទៅវិញទៀងដល់នោះពីហើយពុទ្ធិទិដ្ឋបាទានទិដ្ឋបាទាននេះគឺជាធម្មជាតិដែលប្រកាន់មាំក្នុងការយល់ខុសហើយក្រៅអំពីសីលពតបាទានសីលពតតបរាមាសបាទានអត្តវិទុបាទានពោលបានដល់ទិដ្ឋជាតិសក្តិការក្នុងទិដ្ឋកតៈសម្បយុត្តិចិត្តមូលឌុំហើយប្រកាន់នេះវាប្រកាន់ងំវាផ្សេងអំពីសីលពតបរាមាស
គឺជាធម្មជាតិដែលយល់ឃើញខុសហ្នឹងនេះឃើញខុសផ្សេងពីពួកអាស័យលពតបរមាសៈអត្តវាទុបាទានហ្នឹងនឹងវាជាប្រតិកតាដែលបន្តវិជ្ជាពុទ្ធយុតិចិត្តចឹងយើងមើលយើងថាវាអាទុតិយបាទានហ្នឹងប្រកាន់មាំក្នុងការយល់សពរូបបែបយ៉ាងទាំងអស់គឺយើងដូចខ្ញុំនឹងឃើញទិដ្ឋភាពជាក់ស្ដែងស្ថានភាពសង្គមយើងបច្ចុប្បន្នហ្នឹងតែតែយើងជាប់ដំបងដល់វាជាប់ដល់វាជាប់យូរយូរទៅវាកកពុចងុះទៅចាជំាមើលបឃើាញចាអូឡើងទៅលើតិចទៀតមើលឃើញមិនចាឃើញឃើញគ្រូកណាកណាទៀតឡើងទៅលើទៀតទៀតអត់មកមកពីនៅមកពីមកបរិភពវិញដឹងដឹងចាំមើលឃើញតែអ្នកក្នុងឡាយមើលឃើញទៀតដាក់ពេញមិញហ្នឹងឯងតែយើងគាត់អស់វាឡើងលើឲ្យចេញអសអស់មកស្មោះហូតអូមកបណ្ដាមកគ្រូណាមើលឃើញមើលឃើញណាគ្រូគូញលោកចាស់ឃើញហើយអបអបអបិតមកព្រីធំវិញវាលើសពីដំណុំទូសាប់ខ្ញុំវាផ្សេងវាផ្សេងមិនខ្ញុំវាផ្សេងអំពីសីលពតប្រាពីផ្សេងនឹងវត្តបដិបត្តិអានឹងសំបើលើវត្តបដិបត្តិខាងក្រៅនៅក្នុងលទ្ធិផ្សេងណាខ្ញុំលទ្ធិផ្សេងផ្សេងសីលវត្តប្រាសីលពតបរមាសៈអានេះអាទិដ្ឋបាទានគឺប្រកាន់មកខាងក្នុងដោយទឹកដីរបស់ខ្លួនតែម្ដងពីលៀនការយល់ខុសជាអសត្រ័យហើយពីមានការខ្សែគប់នៅបុគ្គលពាលគល់ដែលមានទឹកដីដូចគ្នានឹងបើទៅវិជាហេតុហើយមួយទៀតគឺបែរមុខចេញអំពីប្រាសធម៌ស្ដាប់វាក៏ពូនឹងអាកលេសទាំងអស់នឹងមកទាំងទៅវាធ្វើឲ្យទៅប្រកាន់មមខាងក្នុងគឺប្រកាន់មមនៅក្នុងចិត្តរបស់ខ្លួនអានេះគឺប្រកាន់មមនៅវត្តបដិបត្តិខាងក្រៅនេះអត្តវាទបាទីនេះសម្គាល់ថាវាមានខ្លួនអត្តនិងវាទៀតវានឹងចិត្តតតិនេះគឺការយល់ខុសអត្តនឹងថាវាទៈនឹងការពោលអត្តនឹងខ្លួនពោលថាមានខ្លួនតតិនឹងមានខ្លួនយ៉ាងអត្តធុបាទានឹងវាផ្សេងគឺការប្រកាន់មមខាងខាងក្នុងការមមមកការយល់ខុសនឹងទៅខ្លួនឯងតែម្ដងដូចជាអាចារ្យទាំង6បុរាណកាសបៈមេគលិកុសាសញ្ជ័យវេឡន្តបតអីទៅជាគ្រូព្រះស្រីបតគ្រូព្រះមហាមុគលានមើលមកព្រះមហាមុគលានព្រះស្រីបតមានបញ្ញាប៉ុណ្ណឹងហើយប៉ុន្តែដោយសារតែគាត់មានអាការទឹកធិនឹងយល់ជាអធិស្ឋានហើយគាត់បកកើតយល់អាទឹកធិរបស់ខ្លួននឹងមកគាត់ទៅគោរពបូជាយ៉ាងយើងគាត់គិតថាភ្លើងនោះវាជាព្រះមួយយ៉ាងទៅអានោះវាចេញអំពីខាងក្នុងរបស់គាត់អាការយល់ឃើញខុសរបស់គាត់នឹងមានបុគ្គលណាទៅណែនាំគាត់ចឹងទេវាមានការយល់ខុសជាអធិស្ឋានយើងដឹងហេតុតែនាំឲ្យកើតការទឹកធិមានប្រមាណយ៉ាងយញោមមាន5ហ្នឹង
មានការយល់ខុសជាស្រេចស្រែសាយគប់នៅបុគ្គលពីរបែរមុខចេញពីព្រះសុធម៌មាននេះគេបានគ្រោះបានបីលេខពីរបាទយ៉ាងនេះសីលពតតុបាទីអ្វីវាប្រកាន់មមនៅក្នុងទិដ្ឋិនឹងយូរយូរទៅវាប្រកាន់ណាវត្តបដិបត្តិខាងក្នុងនឹងសីលពតតុបាទីវត្តបដិបត្តិខាងក្នុងនោះប្រកាន់មមក្នុងអានេះវាគ្រាន់តែស្ទាបអែលទេអាសីលពតបរមសៈកាយកន្តិគ្រាន់តែស្ទាបអែលនៅវត្តបដិបត្តិយ៉ាងនេះគឺថាប្រព្រឹត្តផ្ទាល់តែម្ដងព្រឹត្តចេញអំពីខាងក្នុងតែម្ដងមានបុគ្គលទៅណានណែនាំណាញញោមគាត់បញ្ញត្តិខ្លួនឯងតែម្ដងបញ្ញត្តិនៅអាវត្តបដិបត្តិខុសនឹងតែម្ដងកាន់មមនៅក្នុងបដិបត្តិខ្លួនឯងដូចអាកន្ថៈហ្នឹងវាជាខាងក្រៅគេសីលវត្តអបរាមាសៈនេះអាហ្នឹងអីយើងអាបើវានៅត្រឹមហ្នឹងណានេះបើនៅត្រឹមហ្នឹងអាចដោះស្រាយចេញប៉ុន្តែបើចូលដល់លំបាកទៀតសីលពតតុបាទានហ្នឹងងាយចេញហីដូចបងចាន់ឌីលហ្នឹងអាអីហ្នឹងអូគ្រូស្រុកខ្មែរច្រើនរាប់អស់និយាយទៅទៅគេច្រើនប្រហែលគ្រូណាខ្លះទៅយូរទៅមានអាបុកញៀននៅណាមកទៀតយូរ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 ទៅបុកញៀនបុកបញ្ញាមកបុកអីញៀនដាក់ដល់អង្គញោមមានបានឃើញគេបុកញៀនបុកអីអានឹងចូលដល់កម្រិតហ្នឹងទៅយ៉ាប់កម្រិតធ្ងន់កែលែងឡើងនេះវាចូលលក្ខណៈសីលពតុប្បាទានធម្មជាតិដែលប្រកាន់មមក្នុងការបដិបត្តិចឹងគឺគិតបដិបត្តិរបស់ខ្លួននឹងនាំឲ្យរួចផុតទុក្ខចឹងទេដូចអ្នកទៅសមាធិលើភ្នំតកោពីពួកអាចារ្យនៃបួសស្រាតអីចឹងទៅគេថានៅមានការអាវចឹងទៅវាអត់អត់អត់អស់លេសទេទៅតែស្រាតខាងអស់តែវាអស់លេសវាជាការរួចផុតចាកទុក្ខទៅតែនឹងទៅដល់កម្រិតនោះមានគ្រូអាចារ្យណាប្រហែលព្រះអង្គបានឡើយយើងអង្គធម៌បានដល់ទិដ្ឋិចិត្តសឹកដែលកើតក្នុងទិដ្ឋិកតៈសម្បយុត្តចិត្ត4សីលពតបាទានអីនោះអានោះវាប្រកាន់មមនៅសុភវៈខាងក្នុងតែម្ដងយើងមានយើងមើលអង្គធម៌កន្ធៈសីលពតបរមាសៈកាយកន្ធៈនោះយើងមើលអស់គ្នាផ្សេងផ្សេងវាផ្សេងអំពីយេអង្គរបានដល់លេខតែតែកតៈពុទ្ធយុទ្ធតែប៉ុន្តែតតិកតៈសម្បយុទ្ធចិត្តពុទ្ធដូចដែរប៉ុន្តែវាប្រកាន់ទុកយ៉ាងមមក្នុងការយល់ឃើញពីសំណាក់គ្រូអាចារ្យឃើញណាវាពីសំណាក់គ្រូអាចារ្យប៉ុន្តែមិនពីសំណាក់ប៉ុន្តែបាទាននឹងគឺខ្លួនឯងតែម្ដងវាទៅទាំងសច្ចាពីដ្វៃស័កនឹង
ដូចគ្នាតាមទឹកទេសម្បយុទ្ធចិត្តដូចគ្នាប៉ុន្តែវាផ្សេងសីលបតបរមមសៈហ្នឹងវាគេជាអ្នកទៅបដិបត្តិធម៌អីចឹងទៅណាអូបដិបត្តិខុសនឹងថាអាការបដិបត្តិវាត្រូវអូទាំងសច្ចាភិនិវេសៈអីហ្នឹងវាជឿទៅលើពាក្យគ្រូហ្នឹងទេថាបដិបត្តិចឹងទៅវាឆាប់រួចផុតចាកទុក្ខអីចឹងដូចជារឿងចន្ទកុមារនោះអាចតែទៅតទៅកើតជាអាមាតនោះឲ្យខ្ញុំឲ្យបរិជានឹងបូជាចន្ទកុមារខ្ញុំមិនតែមើលជាដកចន្ទកុមារត្រូវគេដាក់នៅលើផ្ទះដោតទឹកភ្លើងទៅបូជាយ៉ាងយ៉ាងអញ្ចឹងស្ដេចនោះប្រកាន់នូវវិទ្យាបោះទេវតតបោះអាមាតឈ្មោះស្អីអាមាតនេះអញ្ចឹងយើងមើលនេះវាប្រកាន់មកនៅសភាវៈកណ្ដុងអញ្ចឹងបានវាផ្សេងនឹងពីសីលបតបរមសកាយកម្មធៈគឺទាំងសច្ចាភិនិវេសកាយកម្មនឹងវាពីអំពីលទ្ធិដតីទីលទ្ធិដតីប៉ុន្តែនៅក្នុងលទ្ធិផ្សេងផ្សេងតែគេបញ្ញត្តិមកថាបដិបត្តិចេះឆាប់រួចបុត្រចាទុកបដិបត្តិចុះទៅឆាប់រួចចាទុកនោះអានោះវាជាក្រៅអានេះក្នុងខ្លួនឯងតែម្ដងមានការយល់ខុសមានការយល់ឃើញដោយខ្លួនឯងតែម្ដងដោយអាចារ្យទាំង6ហ្នឹងមានណាទៅបដៅគាត់ឲ្យយល់ឃើញចុះតែគាត់យល់ឃើញដោយខ្លួនឯងតែដល់អត្តវាទុប្បាទិអត្តវាទុប្បាទិធម្មជាតិតែប្រកាន់មមនៅក្នុងនាមកម្ម5នៅក្នុងរូបនាមខន្ធ5ណារូបបណ្ដរូបខន្ធហើយនាមខន្ធ4ទៀតវេទនាសញ្ញាសង្ខារវិញ្ញាណជានាមខន្ធចឹងវាថាជាតួខ្លួនម្ដងដោយអំណាចសកាយតតិជាសកាយតតិ20ហ្នឹងឯអង្គបណ្ដតតិជាតិស័កបង្កើតនៅក្នុងទិដ្ឋិកតសម្បយុត្តចិត្តអត់ទៅយ៉ាងវាផ្សេងបានអញ្ចឹងទេអាមួយខាងក្រៅអាមួយខាងក្នុងវាផ្សេងអញ្ចឹងនេះខ្ញុំចូលបាទទានទាំង4ប្រការនេះអង្គធម៌បានមានត្រឹមតែ2ទេគឺលោកចិត្តស័ក្តិនិងទិដ្ឋិចិត្តស័ក្តិអញ្ចឹងនេះកាមឧបាទានហ្នឹងបានដោយបញ្ញាក្នុងអរហត្តមគ្គជាតាមបាទទីគាត់ទៅបានបានលះបានលះដាច់នេះយកវាកម្មឧបាទាននឹងហេតុអីបានលោកសំដែងទៅដល់ព្រះទេណាដោយសារតែវាជាវាជាប់ជាពាក់នៅក្នុងភពដែរណាកាលណាគានៅជាប់ជាពាក់ក្នុងភពដែរប៉ុន្តែតម្រេកត្រេកត្រាស្ដីភពនេះកាមរាគានុស័យអីកាលណាគេលះដានតែនៅជាប់ពីពាក់នៅក្នុងភពដល់ទិដ្ឋិទុបាទានហ្នឹងគឺបានដល់បញ្ញាបេសោតាបតិមិយអញ្ចឹងសោតាបតិមិយហ្នឹងលែងមានទិដ្ឋិការយល់ទីទៀតទេយល់អញ្ចឹងអាទិដ្ឋិទុបាទានសីលបតទុបាទានអត្តវាទុបាទានអត្តវាទុបាទានហ្នឹងគឺសោតាបានលះដាន
đó vậy rồi tất cả một ba tiền đấy prayer chẳng ca một ba tiếng bạn đòi cao và càng ngon là không một hộp cái nhất nữa nâng là rung vào hộp chẳng bè nàng kia chọp được nông rung vào hộp nâng là rung vào hộp chọp á bơ mình chọp thế mày tất cả cả thì tất chọp à thành ra tầm đây đây ta à đây một phần đấy bị lệ miệt hay thấy bàn tay chuốc rút rút cô này áp chia nó một toàn mà hạ bóng để cả na đầy rút cô này áp chia nó một toàn mà hạ bóng rút cô thì lộ hẹn nó bị biên áp chia chỉ bị chạy đài chẳng bàn là nó sang khá là thoa cả miến cũng áp chia chỉ bị chạy lô sang khá là thoa thì nó cái chất chưa được sập chắc sập lô biên áp chia nó bị chia bị chạy cái này này rừng cô này học chi mình toàn cắt và đại tế lô phép vẫn là viện mình đã lô phép nó bỏ bè nà kia ấy mình toàn vẽ đại được nông phục về hả thì tất thông ba tiền cam mặt sạch tất là cam mặt sạch tất là nhiên để bàn phản báo đây tại dù không sao ta lệ bài ăn tụ viên ba tiền qua sân nạp bài nhá ta sẽ là bài nhà rồi mấy lẽ ban phạm đại đại vì ta sẽ là bài nhà chỉ hai cái cả lẽ học và tiến chẳng phụ chẳng sao ta bắt mẹ cái chân tính lẽ ban bảy được nóng có ba tiền là cần ba tiền bốn là gì nhỉ cần thuộc ba tiền ăn tụ bia tụ ba tiền à, xây lập qua tụ ba tiền ăn tụ bia tụ ba tiền tụ đi tí rồi bóc sao ta bắt tay bạc chứ bắt chân ở tiền chọc và nắn này đòi về đùa đòi mong này hay chọc và nắn số mạng bộ thật đi Xa thục lộng cha cả lấy cả một ba tiền á nắng ăn thoa ban đó tất thể chơi được sạc đáy lộng cha cả nào mà tao quan hệ lo lại cho anh thấy ở đây bạn đọc lục ạ thì sắc bài ca nó trong lục của lịch trình bài và đặc biệt vẽ quan chúng tôi được thực hiện thì bây giờ là chỉ tu bằng can bom được trong cam và đà rộng sau đấy là nó được quan sát đã nhiều đó về tận thúc ba tiên xây lập quan tận ba tiên áp tốc về thủ à biết ba tiền đấy à nó biết can mòn được nó tết tết thầy trong cái vừa phong can mòn được nó mạnh ra tết thầy chân tết nó tết còn thoa vào đó tết thầy chân nó sắc được can được nó tết thầy cái tác giả được chân qua đây nhưng nó đây bắt đầu Ô cái nào bật nhột cái nào cái lao bật nhột xong ô một con lồng cha cái nào to lên tiền tớ ơi thì dân trong vô lòng vì càng thèm họ đó và bà lồng cha tiên sốt thôi screen plan tờ lên tay lồng cha cái nào cho lo lại nọ tiền tại cái nào nào nhỉ tại ai nào lồng cha lồng năng ai lồng cha cái nào xong cho lo
หลงจ่าสะพายนั่งสะพายสะพายมวยน้าหลงจ่าบอลชาติเพราะว่าเราปูปุยสบันได้กันนาหลงจ่าบางธรรมดาก็อยู่เบอร์สเปอร์หนึ่งที่ระดับปันไม่ยังเป็นงอนไรเลยนมปลาเปียกวนต่างวีตุปาเตียนรวมจ้าสมการเตียนอัตวัตตุปาเตียนนักองค์ความมาดาติดแทจิตสักนั่นไงเตียนนั่นไงตัดใจตัดสักในการลงต้นตัดใจกระตักสามประโยชน์ตัดชัดคุณนาออกเกินเตียนใจเตอร์ต่างใบลงจากใบทางกราวเมียนตัดเท่าปาเตียนมวยใส่ละปอดปาเตียนมวยให้นังอัตตะเวตุปาเตียนนั่งนังอังทอสบานดาลตัดไทยเจตสักและการในขนมตัดไทยกตะสามประโยชน์บุญดวงลงจ้ะอ๋อนะโอ้นานๆแล้วกันนั่งล้างมันกี่ต่อให้เลยนาลงจ้ะอยากตื่นคุณพงศ์ได้สอบรูปปั้นกาเล็กไปแต่ตื่นที่มารู้กลัวอันแต่ตื่นกูอยากสอบไปอันนั้นได้ยังสอบไปแล้วเรียบังการในอาการเชียบบานเพื่อมีหนึ่งถ้าน่าจะยังสอบเกตึกต่อวยหนึ่งเกไปโดยทั่วบาปดูนายใช่ไหมนะเนี่ยเนี่ยตึกเกไปได้สอบดูในดังบาปจะกระจองเกไปนี้ได้ชูมาได้ไหมนะลแงนไป่อละไรงกัจนะอะไรเงี้ยอะไรเงี้ยการได้ไปตกไปตกบกเลยจะมายังอยู่ลงพีสพีแบบพอนะเงินมันเงินเพิ่งไอ้แต่ยังกลัวแต่ตัวใครยังไงแต่ใครเงินยังตัวหลายคนนะยังก็ไปอาศัยคนยังก็รอนั่งลงไปแต่ไปยืมตัวรอดูจำนายนรงไทยก็ไปน่ามีสเนงียดเิก็กบาลูกว่าจะไม่ติดมันได้ละกันไอก็น่าจังบานตองสุดายทาการเงียได้มาตอนพูดเถิดเปิดนะครับได้ทาก็น่าสงเก็บให้กลมลงนะเรื่อยๆเตียนเรื่อยๆอย่างเงี้ยก็น่าจะเอาอย่างเปียติงปันไตเวียมเรียนอยู่ให้เวียมันเนี่ยยมคณะนั่งเวียมไอ้ปันไตเอาแล้วก็ต้องไปกเรีียนนะกิชงอก็น่าคือกิสตัวยมก็น่าท่าตัดไทยนะกดตามวยกดตัวฝึกมันกดท่าตัดไทยนั่งมีในท่าไหมตัดไทยนั่งมีในท่าการอยู่เขาเขาเยอะนะจังวันกดอ๋อตัวเตียไทยก็มีชาตัดไทยนั่งไก่ไทยอยู่เขาได้จังให้สมาตัดไทยนั่งไก่ไทยโยธาได้ให้เจ้าไม่โกรธเมียนแต่ตัดไทยมามัดกดไทยโยเข้าบ้าน
ក៏សួរខ្ញុំកណាអញ្ចឹងពេលហ្នឹងហើយខ្ញុំកណាថាហើយតែឃើញទឹកភ្នែកហ្នឹងគេគឺក៏យកខោហើយបើសិនណាជាគេនិយាយចំបំបែកទៅពីរគេថាមានមិច្ឆាទឹកភ្នែកនិងសម្មាទឹកភ្នែកយល់ត្រូវនិយាយខុសកាលណាយល់ត្រូវខុសគឺនិយាយពីសម្មាទិដ្ឋិហើយបើសិនណាជាហើយយល់ខុសយល់ត្រូវគឺថាសម្មាទិដ្ឋិហើយបើយល់ខុសគឺថាមិច្ឆាទិដ្ឋិហើយក៏ថាចាអាទិដ្ឋិទៅទេមិច្ឆាយល់ខុសដែរអញ្ចឹងទេកណាទេអញ្ចឹងតាមប្រអត្ងរូវហ្នឹងតាក៏ត្រឹមត្រូវត្រូវណាបកណងាបកចាយថាវាមានពីរបើសិនណាជានិយាយពីពីយល់ខុសនិងយល់ត្រូវអានឹងគេនិយាយពីរយ៉ាងហើយបើណាជាគេនិយាយតែយល់ខុសមួយម៉ាត់គឺគេនិយាយតែទឹកថៃមួយគេអញ្ចឹងគណៈបកស្រាយអញ្ចឹងទេអានឹងមិនហ្នឹងទេគណៈនិយាយមួយគាត់ត្រូវវខ្ិញុញំត្រូវណាគណៈកណាគាត់មកកណាមើលសរូូបមគ្នាយកមកគឺកណាសូមឱកាសនឹងចាប់បកណាធ្លាប់គេនិយាយជាមួយកណាដែរតើរឿងទឹកភេកហ្នឹងគេថាទឹកភេកហ្នឹងអីគេជួយកណាថាយល់ខុសគេថាទឹកភេកហ្នឹងអត់មានយល់ខុសយល់ត្រូវទេទឹកភេកការយល់ឃើញដល់ពេលទឹកសមាទិដ្ឋិឬមួយមិច្ឆាទិដ្ឋិអានោះបានវាមានតួនាទីហើយគណៈក៏ភ្លេចអត់ដែរសួរនាំអីផងថាទិដ្អាឋិចហ្នឹងគាត់ទៅយល់ឃើញដល់ពេលបើសមាទិដ្ឋិអានោះការយល់ឃើញត្រូវមិច្ឆាទិដ្ឋិការយល់ឃើញខុសយ៉ាងទៅគេនិយាយជាមួយគណៈអញ្ចឹងដល់ហើយគណៈគាត់ទៅថាដូចគេថាអើដូចគេនិយាយចឹងដែរលោកចាស់តើកណាគិតចឹងមិនដែរឆេនៅក្នុងព្រះអភិធម្មឲ្យតែយើងប្រើតែទឹកឆេហ្នឹងគឺដណ្ដោទឹកឆេចិត្តសឹកហើយយើងនិយាយតែទឹកកណឆាេធ្លាប់វាទឹកឆេហ្នឹងគឺការបានដល់មជ្ឈាទឹកឆេហ្នឹងអបិសាបែបធម៌កណាដូចអីម្ចាស់គ្រូលោកម្ចាស់គ្រូឡុងលោកមានតរិកាថាទិដ្ឋិហ្នឹងការយល់ខុសហើយឯកណាកណាថាទិដ្ឋិហ្នឹងការយល់ខុសហើយគេថាទិដ្ឋិហ្នឹងវាមិនទាន់យល់ត្រូវយល់ខុសទេគាត់ថាការយល់ឃើញដល់ពេទិលដ្ឋិនឹយងល់ឃយើើងញប្រើនៅក្នុងភាសាព្រះពុទ្ធគឺជាមជ្ឈាទិដ្ឋិនឹងឯងមិនតែយល់ឃើញយល់អីប្រមជ្ឈាទិដ្ឋិបន្តែដល់យើងជាងគីវាសំណុកកំណត់ចំណាំដល់សមាទិដ្ឋិនឹងអង្គធម៌បានដល់បញ្ញាទាំងឯងយល់បញ្ញាចិត្តសឹកញញុំអឺដែលឃើញគេដាក់ថាសមាទិដ្ឋិសមាសង្កប្បៈអីហ្នឹងទាំងនោះអរិយមគ្គហ្នឹងសមាទិដ្ឋិហ្នឹងអង្គធម៌បានដល់បញ្ញាដល់គេទិដ្ឋិតែគេនិយាយនៅក្នុងទិដ្ឋិតែកើតនៅក្នុងទិដ្ឋិគណៈតាមវិទ្យាចិត្តនោះប្រែថាមជ្ឈាទិដ្ឋិនឹងវាកុំឲ្យច្រឡំហើយតែឃើញទិដ្ឋិនៅក្នុងព្រះបន្ទប់គឺការខកជាមជ្ឈាទិដ្ឋិ
ដល់យើងប្រើពាក្យថាទិដ្ឋិកតៈទិដ្ឋិកតៈពុទ្ធយុត្តិចិត្តដែរតែយើងប្រែថាវាមិនមែនជាទិដ្ឋិទេចិត្តដែលកើតឡើងមិនប្រកបដោយទិដ្ឋិហើយពីចិត្តដែលកើតឡើងមិនប្រកបដោយទិដ្ឋិយើងមិនប្រែថារីចិត្តដែលប្រព្រឹត្តទៅមួយយ៉ាងលើដោយសោមនស្សដោះសុវេទនីវេខាវេទនីមិនប្រកបការយល់ខុសអានឹងទិដ្ឋិកតៈពុទ្ធយុត្តិចិត្តមានអ្នកដឹកនាំឯកាំងមួយឌួងឃើញអត់